បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូយើងខ្ញុំបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមចែករំលែកពីការធ្វើកម្មវិធីសិក្សាបាទអញ្ចឹងដើម្បីដឹងថាយើងធ្វើកម្មវិធីសិក្សាបានយើងត្រូវដឹងថាដើម្បីធ្វើកម្មវិធីសិក្សាហ្នឹងយើងត្រូវមានអ្វីខ្លះបាទអញ្ចឹងដើម្បីធ្វើកម្មវិធីសិក្សាបានយើងត្រូវមានបាទទី1គឺកម្មវិធីសិក្សាលម្អិតនេះបាទអញ្ចឹងកម្មវិធីសិក្សាលម្អិតវាប្រាប់អំពីលទ្ធផលនៃចំណងជើងមេរៀននីមួយៗបាទអញ្ចឹងទេអាហ្នឹងគឺខាងក្រសួងគេនិចេញឲ្យដែរបាទអញ្ចឹងតិចទៀតខ្ញុំនឹងបង្ហាញថាវាមានទម្រង់បែបណាបន្តមកទៀតគឺប្រតិទិនបានន័យថាអាប្រតិទិនដែលយើងមើលរាល់ថ្ងៃហ្នឹងបាទបន្តមកទៀតគឺអនុក្រឹត្យឈប់សម្រាកបាទអនុក្រឹត្យនេះគឺយើងសញ្ញាចេញពីរាជរដ្ឋាភិបាលអញ្ចឹងជារៀងរាល់ឆ្នាំគឺគេចេញបាទអញ្ចឹងតើខែនេះតើឆ្នាំនេះសម្រាកនៅថ្ងៃណាខ្លះអញ្ចឹងថ្ងៃដែលសម្រាកក្រៅពីថ្ងៃអាទិត្យហ្នឹងគឺយើងមើលតាមអនុក្រឹត្យនេះយើងអត់យកតាមប្រតិទិនទេព្រោះវាប្រតិទិនខ្លះវាដាក់ក្រហមដែរតែវាអត់ស្របតាមទេបាទអញ្ចឹងយើងយកតាមនេះបន្តមកទៀតអ្វីដែលយើងត្រូវមានគឺកាលវិភាគបាទកាលវិភាគប្រចាំសប្តាហ៍របស់យើងហ្នឹងបាទទី5យើងត្រូវមានគឺសៀវភៅសិក្សាគោលបាទអាសៀវភៅសិក្សាដែលយើងយកទៅបរៀនសិស្សរាល់ថ្ងៃហ្នឹងបាទទី6សៀវភៅជំនួយបាទសៀវភៅជំនួយនេះគឺបាទជាក់ស្ដែងគឺរាល់ថ្ងៃសម្រាប់ភាគច្រើនគឺសម្រាប់ខេត្តយើងគឺយើងមានតែទី1និងទី2ទេទី3អត់ទាន់មានទូលំទូលាយទេតែបើមានយើងត្រៀមដល់ទី3ផងដើម្បីយើងយកមកធ្វើកម្មវិធីសិក្សាហ្នឹងបន្តមកទៀតសៀវភៅគ្រូបាទសៀវភៅគ្រូនេះក៏វាទាមទារបានថាវាអត់ទាន់ចាំបាច់ណាទេប៉ុន្តែវាអាចជាជំនួយយើងថាតើចំណុចចឹងហ្នឹងតើយើងគួរចែកជាប្រហែលម៉ោងបាទចឹងទៅគេនឹងចែកឲ្យយើងស្រាប់នៅក្នុងនឹងតែម្ដងបាទបន្តមកទៀតគឺចំណុចចុងក្រោយគឺសេចក្តីណែនាំដំណើរការគ្រឹះស្ថានសិក្សាបាទហ្នឹងគឺយើងអានេះយើងអាចធ្វើពេលក្រោយក៏បានដែរសំខាន់បំផុតគឺយើងធ្វើកម្មវិធីសិក្សាហ្នឹងឲ្យអស់សិនបន្តមកទៀតបានយើងមកចែកអញ្ចឹងអានេះយើងយកទៅចែកបានន័យថាយើងយកទៅចែកតាមខែនីមួយៗហ្នឹងឧទាហរណ៍ថាបើយើងអត់មានអាហ្នឹងយើងអត់ដឹងថាចូលរៀនខែណាបញ្ចប់ខែណាទេហើយវ៉ាកងហ្នឹងមានប្រហែលថ្ងៃយើងអត់ដឹងទេបាទហើយភាគច្រើនអានេះចេញហើយបានមានការភាគដោយសារគេធ្វើការភាគស្របទៅតាមអនុក្រឹត្យហ្នឹងសេចក្តីណែនាំហ្នឹងបាទអញ្ចឹងយើងចូលទៅបន្ទាប់ទៀតបាទបន្ទាប់ពីយើងដឹងនេះជាឯកសារដែលយើងត្រូវត្រៀមចំនួនមាន8ហ្នឹងបាទតែពី1ដល់5នេះទី1ទី2ទី3ទី4ទី5នេះគឺត្រូវតែមានទី6នេះក៏ដូចគ្នាសម្រាប់ថ្នាក់ទី1ទី2ទី3អីហ្នឹងបាទសម្រាប់ថ្នាក់ដែលមានសៀវភៅជំនួយបាទអញ្ចឹងអានឹងត្រូវតែមានហើយទី7នេះបាទបើសិនជាមានក៏បានដែរបាទតែបើអត់ក៏អត់អីដែរហើយទី8នេះគឺសំខាន់ពេលដែលយើងដឹងថាយើងដាក់រៀនខែណាទេបាទគឺដើម្បីដឹងតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងទៅបន្ទាប់ទៀតគឺយើងទៅមើលរូបរាងវាបាទអញ្ចឹងនេះជាកម្មវិធីសិក្សាលម្អិតនេះបាទអញ្ចឹងក្នុងកម្មវិធីសិក្សាលម្អិតហ្នឹងគឺយើងដឹងថាយើងគួរដកស្រង់ចេញពីមេរៀននេះជាបានថាជាលទ្ធផលសារយើងយកទៅដាក់នៅកន្លែងលទ្ធផលសិក្សារំពឹងទុកបាទកន្លែងកម្មវិធីសិក្សាលម្អិតទេណាបាទអញ្ចឹងខ្ញុំបង្ហាញនេះគឺចង់បង្ហាញកម្មវិធីសិក្សាលម្អិតមានរូបរាងបែបណាអញ្ចឹងជាធម្មតាគឺមានពីទី1ដល់ទី6សម្រាប់បឋមបាទអនុក៏មានដូចគ្នាដែរបាទកម្មវិធីសិក្សាលម្អិតហ្នឹងបាទបន្តមកទៀតគឺយើងទៅមើលមានយើងចូលទៅកម្មវិធីសិក្សាតែម្ដងទៅបាទនេះបាទអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនេះគឺជាត្រួសត្រាសទេជាគំរូទេវាមិនបាទបើសិនជាខាងលោកគ្រូអ្នកគ្រូមានត្រឹមត្រូវជាងអាចចែករំលែកបន្ថែមបាទឧទាហរណ៍ចានេះឧទាហរណ៍ដូចជាអញ្ចឹងក្បាលវិញនេះយើងដាក់តាមជាក់ស្ដែងទៅបាទយើងលេងមកស្អាតទៅអញ្ចឹងអ្វីដែលយើងត្រូវមានកឡនទី1គឺកឡនខែនិងចំនួនម៉ោងសរុបកឡនទី2គឺចំនួនម៉ោងតាមមុខវិជ្ជានីមួយៗកឡនទី3គឺខ្លឹមសារមេរៀនកឡនទី4គឺលទ្ធផលសិក្សាបានថាយើងដកស្រង់ចេញពីកម្មវិធីសិក្សាលម្អិតហ្នឹងហើយកឡនបន្ទាប់នេះមានទំព័រអានេះសៀវភៅសិក្សាគោលអានេះសៀវភៅគ្រូបាទអញ្ចឹងយើងបើយើងអត់មានសៀវភៅគ្រូយើងច្រឡោះទុកអញ្ចឹងទៅ តែសៀវភៅនេះគឺត្រូវតែដាក់ត្រូវតែមានបាទបាទអញ្ចឹងអានេះគឺសម្រាប់មុខវិជ្ជាវិទ្យាសាស្ត្របាទអញ្ចឹងទេអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺយើងត្រូវដកស្រង់ចេញនេះដកស្រង់នៅចំណងជើងឧទាហរណ៍វិទ្យាសាស្ត្រជំពូកទី1យើងដាក់មកអញ្ចឹងមេរៀនគឺអត់មានលទ្ធផលសិក្សារំពឹងទុកទេបាទប៉ុន្តែដល់ពេលចំណុចទី1នេះចម្រៀងបទវិញ្ញាណ5បទវិញ្ញាណទាំង5បានត្រឹមត្រូវដល់ពេលចំណុចកយើងមានផ្នែកសម្រាប់អីគេនេះអញ្ចឹងនេះជាលទ្ធផលសិក្សារំពឹងទុកវាអញ្ចឹងយើងទៅយកនៅនេះកន្លែងនេះមកនេះនេះអង្គេតអីនេះជាស្រ័យនេះអង្គេតបត់នឹងបង្ហាញព័ត៌មានមុខងារការថែទាំផ្នែកច្រមុះមាត់ត្រចៀកធ្មេញនិងសក់នេះអញ្ចឹងយើងយកអាចំណុចហ្នឹងមកនេះមកដាក់នៅកន្លែងលទ្ធផលសិក្សារំពឹងទុកអានេះយើងមិនមែនចេះតែដាក់ទេគឺយកយើងយកចេញពីនេះហើយសម្រាប់យើងថ្នាក់ទី3យើងអាចយកចេញពីទី1ទី2ឬក៏ទី4ទី5ឲ្យតែមានពាក្យអមថាឲ្យជាលទ្ធផលសិក្សារំពឹងទុកដែលត្រូវហ្នឹងបាទយើងអាចយកមកទាំងអស់បាទទោះជាវានៅថ្នាក់ណាក៏ដោយវានៅទី6គឺយើងអាចយកមកដាក់នៅទី3យើងបានដែរបាទសំខាន់ឲ្យតែត្រូវជាមួយវត្ថុអំណងបាទសំខាន់ឲ្យត្រូវជាមួយលទ្ធផលសាររំពឹងទុកយើងហ្នឹងបាទហើយយើងមើលទំព័រទៅទំព័រទី3បាទជាស្រេចមកខ្ញុំអូអត់មានសៀវភៅទៅបង្ហាញទៀតបាទអញ្ចឹងទេយើងធ្វើអញ្ចឹងរហូតដល់ចប់មកយើងធ្វើអញ្ចឹងរហូតដល់ចប់សៀវភៅហើយចំនួនម៉ោងនេះគឺយើងចែកតាមជាក់ស្ដែងទៅបាទហើយបើយើងមានសៀវភៅគ្រូស្រួលយើងដឹងថាចំណុចនេះយើងបរៀនប្រហែលម៉ោងចំណុចនេះមានប្រហែលម៉ោងបាទយើងដឹងបាទអញ្ចឹងយើងធ្វើចែកនេះយើងធ្វើប៉ុណ្ណឹងមករហូតដល់ចប់ចំណែកអាម៉ោងប្រចាំខែនេះយើងអត់ទាន់ចែកទេយើងធ្វើអានេះឲ្យចប់សិនធ្វើរហូតដល់ចប់បាទរហូតដល់ចប់នេះយើងមានសញ្ញាគ្រូបន្ទុកថ្នាក់សញ្ញានាយកនាយការឬក៏នាយការមកបាទបន្តមកទៀតយើងត្រូវតែចែកម៉ោងតាមខែនីមួយៗថាតើខែធ្នូនឹងខែឆ្នាំនេះខែធ្នូឬក៏ខែអាដែលយើងចាប់ផ្ដើមរៀនដំបូងហ្នឹងមានរយៈពេលប៉ុន្មានម៉ោងបាទអញ្ចឹងយើងត្រូវចែកបាទជាធម្មតាគឺយើងរាប់ម៉ោងបាទអានេះជារូបមន្តដែលខ្ញុំចងទេអញ្ចឹងយើងរាប់ម៉ោងយកទៅបាទអញ្ចឹងទេដើម្បីរាប់ម៉ោងនឹងបានទីមួយយើងត្រូវមានកាលវិភាគបាទកាលវិភាគហើយយើងត្រូវមានប្រតិទិននេះយើងត្រូវមានប្រតិទិនទៀតអញ្ចឹងអ្វីដែលយើងត្រូវធ្វើឧទាហរណ៍ថាដូចជាខែកញ្ញាខែកញ្ញាឥឡូវយើងទៅមើលកាលវិភាគតើវិទ្យាសាស្ត្រឥឡូវយើងធ្វើវិទ្យាសាស្ត្រថ្នាក់ទី2ឥឡូវយើងមើលនេះថ្នាក់ទី1ទី2បាទអញ្ចឹងវិទ្យាសាស្ត្រនៅថ្នាក់ទី2ហ្នឹងមានប្រមាណជួបប្រមាណថ្ងៃមានប្រមាណថ្ងៃមានថ្ងៃអង្គារហ្នឹង1ម៉ោងហើយថ្ងៃពុធមាន2ម៉ោងមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបន្ទាប់មកយើងមកមើលនៅរូបមន្តយ៉ាងនេះបាទអញ្ចឹងនេះថ្ងៃអង្គារ1ម៉ោងថ្ងៃពុធ2ម៉ោងអញ្ចឹងយើងទៅមើលឧទាហរណ៍ថានេះខែកញ្ញាចុះខែ9បាទអញ្ចឹងយើងទៅមើលថាតើថ្ងៃអង្គារហ្នឹងមានប៉ុន្មានថ្ងៃអញ្ចឹងកន្លែងនេះជាចំនួនថ្ងៃខ្ញុំចងដើម្បីគុណមកឃើញចំនួនម៉ោងសរុបនេះបាទអញ្ចឹងយើងមើលខែ9នេះមានប៉ុន្មានថ្ងៃថ្ងៃអង្គារឧទាហរណ៍ថាយើងរៀនពេញចុះណាអញ្ចឹងថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ1ថ្ងៃ2ថ្ងៃ9ថ្ងៃ16ហើយថ្ងៃ30បាទដោយសារគេថ្ងៃ23នេះគឺភ្ជុំបិណ្ឌយើងសម្រាប់យើងអត់បានរៀនទេឧទាហរណ៍ថាវាចំថ្ងៃសម្រាប់អញ្ចឹងយើងដកចេញអញ្ចឹង1 2 3 4នេះអញ្ចឹងយើងយកមកដាក់កន្លែងនេះ4មកនេះអញ្ចឹងយើងឲ្យដាក់ថាលេខ4អញ្ចឹង4គុណនឹង1បាន4អញ្ចឹងអង្គារយើងមាន4ម៉ោងបាទនេះជាវិធីសាស្ត្រខ្ញុំចែកទេតើមកថ្ងៃពុធមានប៉ុន្មាន1 2បាទ3មានតែ3ទេបាទដោយសារថ្ងៃ24នេះយើងចំបន់អញ្ចឹងទេយើងដាក់កន្លែងនេះថាមើលម្ដងទៀតថ្ងៃពុធ1 1 2 3ដោយសារនេះអត់មែន OK ត្រូវហើយអញ្ចឹងយើងដាក់មានតែ3ម៉ោងទេអញ្ចឹង3បាន6 4បាន4អញ្ចឹងបាន10ម៉ោងអញ្ចឹងមានថាខែ9នេះមានមុខវិជ្ជាអានេះមានមុខវិជ្ជាវិទ្យាសាស្ត្រហ្នឹងតែ10ម៉ោងនេះទេចំណែកខែឧទាហរណ៍ថានេះខែ10ចោះអញ្ចឹងយើងរាប់ទៅឃើញប៉ុណ្ណេះឧទាហរណ៍15ម៉ោង ខែ11យើងមានប៉ុន្មានម៉ោង12ម៉ោងអីចឹងមកនេះយើងរាប់អញ្ចឹងមកបន្តមកទៀតយើងទៅធ្វើបែងចែកនេះបាទសូមបញ្ជាក់បន្ថែមថាអ្វីដែលខ្ញុំធ្វើនេះគ្រាន់តែចែករំលែកបទពិសោធន៍ទេបាទមិនមែនថាជាការបង្រៀនឬក៏ថាត្រូវទៅយកតាមខ្ញុំទេបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចបត់បែនតាមហ្នឹងបាទបាទអញ្ចឹងទេយើងត្រូវមើលបន្តមកទៀតយើងត្រូវមើលមេរៀនសរុបយើងតើមានចំនួនប្រមាណមេរៀនឧទាហរណ៍ថាអឺមានប្រមាណម៉ោងនេះឧទាហរណ៍ថាសរុបនេះមានប្រមាណម៉ោងជាស្រ័យមកឧទាហរណ៍ថាសរុបពីលើដល់ក្រោមនេះមានប្រមាណម៉ោងមានរយៈពេលមានរយៈមានចំនួន22ម៉ោងចុះណា22ម៉ោងបាទហើយម៉ោងពិតយើងមានប្រមាណម៉ោងឧទាហរណ៍ថាជាធម្មតាគឺចំនួនមេរៀនគឺតិចជាងម៉ោងហើយបាទជាធម្មតានិយាយមិនជាធម្មតាទេគឺត្រូវតែអញ្ចឹងបាទភាគច្រើនគឺក្រសួងគេដាក់មកឲ្យយើងអញ្ចឹងឧទាហរណ៍ថាមេរៀនយើងមាន98មេរៀនអញ្ចឹងម៉ោងយើងគេឲ្យរហូតដល់114នេះមករហូតដល់114ម៉ោងនេះបាទអញ្ចឹងទេយើងមើលអញ្ចឹងយើងមកមើលថាតើខែ9នេះយើងមានប្រហែល10ម៉ោងអញ្ចឹងយើងមកមើលមាន10ម៉ោងបាទអញ្ចឹងទេយើងលៃនេះឥឡូវសរុបទាំងអស់ឧទាហរណ៍ថាយើងធ្វើពីដើមដល់ចប់នេះមានចំនួន98ម៉ោងនេះមានចំនួន98ម៉ោងណាហើយ98ម៉ោងនេះយើងត្រូវបរៀនប៉ុន្តែម៉ោងសរុបយើងមាន114អញ្ចឹងទេបើយើងចែកឲ្យស្មើវាអត់ស្មើគ្នាទេដោយសារគេមេរៀនពិតមានតែ98ទេចំណែកម៉ោងយើងគឺគេដាក់មកឲ្យវាលើសដោយសារជួនកាលយើងអាចមិនជួនកាលទេវាច្រើនគ្រូទៅប្រជុំឬក៏អវត្តមានអីបាទឬក៏បរៀនលើសបរៀនខ្វះអញ្ចឹងវាគេដាក់មកអញ្ចឹងការពារអញ្ចឹងគេដាក់ម៉ោងមកឲ្យលើសបាទអញ្ចឹងមេរៀនយើងអញ្ចឹងយើងមើលខែ9យើងអាម៉ោងដែលយើងត្រូវបរៀនហ្នឹងមានចំនួន10ម៉ោងអញ្ចឹងទេថាយើងគួរដាក់10មេរៀន10ម៉ោងដែរអត់ជាមេរៀនយើងនេះបាទអញ្ចឹងយើងមិនគួរដាក់ដល់ថ្នាក់ហ្នឹងទេយើងគួរតែត្រឹមដាក់ត្រឹម8ហើយបានហើយបាទប៉ុន្តែយើងមើលអានេះគឺកៅមេរៀនយើងគឺប៉ុន្មានគឺ98ហើយខ្ញុំមិញ98បាទដាក់អញ្ចឹងមកបាទនេះអញ្ចឹងយើងមើលយើងមើលអានេះ114អញ្ចឹងយើងមើលអាម៉ោងជាក់ស្ដែងយើង10អញ្ចឹងយើងដាក់អានេះតែ9ទេដោយសារគេដាក់ទៅឲ្យវាបូកទៅបាត់98ឧទាហរណ៍ថាអញ្ចឹងនេះបាទអញ្ចឹងម៉ោងជាក់ស្ដែងយើងគឺ98ចំណែកម៉ោងយើងនេះគឺ114អញ្ចឹងយើងមើលអានេះមានប៉ុន្មាន10ម៉ោងអញ្ចឹងយើងដាក់មេរៀនពិតហ្នឹងឲ្យតិចដោយសារគេមេរៀនសរុបយើងតិចដែរបន្តមកយើងដាក់អានេះ15យើងដាក់12អានេះយើងដាក់10អីទៅបាទនេះយើងដាក់10ដែរទៅខែ4មានចំនួន7ម៉ោងហើយសិស្សអវត្តមានច្រើនយើងដាក់តែ5ហើយបានហើយខែ5វាអត់អវត្តមានច្រើនទេបាទខែ5បាទអញ្ចឹងខែ5នេះយើងគួរតែដាក់តា7ម៉ោងបាទខែ6មានចំនួននេះ11ម៉ោងម៉ោងនេះយើងត្រូវបរៀនណាប៉ុន្តែយើងមើលយើងដាក់ថា10ចុះខែ7យើងត្រូវបរៀន15យើងដាក់14ចុះខែ8បាទឧទាហរណ៍ថាខែ8មាន12ម៉ោងអញ្ចឹងយើងមើល12ម៉ោងយើងដាក់ថា11ម៉ោងខែ9ខែចុងក្រោយបាទខែចុងក្រោយភាគច្រើនគឺយើងប្រជុំឬក៏ធ្វើកិច្ចការអីច្រើនហើយយើងជាប់ប្រឡងឆុំនេះអីទៀតតែចុងឆ្នាំអីទៀតអញ្ចឹងយើងដាក់ថាតែ8ម៉ោងអីទេអញ្ចឹងយើងបានអានេះអញ្ចឹងម៉ោងសរុបយើងបានតែ98ទេបានតែ96ទេអញ្ចឹងខ្វះ2ម៉ោងទៀតអញ្ចឹងយើងទៅថែមខាងឡាម៉ោងកន្លែងណាមួយអានេះដាក់ទៅជា13ម៉ោងបាទបាន90ប៉ុណ្ណឹងអញ្ចឹងអានេះយើងដាក់11ម៉ោងនេះអញ្ចឹងមានថានេះ98អានេះ98អញ្ចឹងមេរៀនពិតបន្តមកយើងយកអានេះទៅចែកតាមខែនេះយកអានេះទៅចែកតាមខែនេះចំណែកអានេះយើងយកមកប្រើអីគេយើងប្រើថាពេលដែលយើងដាក់មេរៀនទៅកុំឲ្យវារើសខែហើយយើងចែកតាមខែអញ្ចឹងស្រាប់បាទពេលដែលយើងយកមកដាក់តាមនេះយើងយកមកញែកតាមខែនេះគឺវាងាយស្រួលដោយសារវាអត់លើសម៉ោងទេហើយមេរៀនយើងគឺគ្រប់បាទពេលដែលយើងយកមកចែកឥឡូវយើងមើលខែ9នេះប្រហែលយើងដាក់ប្រហែលមាន9ម៉ោងនេះខែ9មានចំនួន9ម៉ោង។ បាទអញ្ចឹងយើងចែកយើងមើលមកឥឡូវមាន1ម៉ោងនេះនេះនេះ1ម៉ោងនេះបាទ1ម៉ោង2ម៉ោង3ម៉ោង4ម៉ោង5ម៉ោង6ម៉ោង7ម៉ោង8ម៉ោង9អញ្ចឹងយើង merge and center នេះបាទហើយយើងដាក់ថាអីគេខែកញ្ញាបន្ទាប់មកដើម្បីចុះមកខាងក្រោមនេះអ្នកនរគ្នាចុច Alt ឲ្យជាប់ហើយចុច Enter បាទយើងដាក់មានប៉ុន្មានម៉ោងមិញយើងទៅមើលរបស់យើងមានប៉ុន្មានម៉ោងភ្លេចបាត់ហើយនេះមាន9ម៉ោងអញ្ចឹងយើងដាក់ថាខែកញ្ញាមានចំនួន9ម៉ោងនេះអញ្ចឹងទៅយើងធ្វើអញ្ចឹងរហូតដល់ចប់ឧទាហរណ៍យើងចាប់ផ្ដើមចូលរៀនខែកញ្ញាតុលាវិច្ឆិកាអញ្ចឹងណាបាទនេះអញ្ចឹងយើងធ្វើតាមនេះមករហូតនេះយើងយកអានេះមកដាក់នេះយើងមើលវាមករហូតមករហូតដល់ខែចុងក្រោយខែ9នេះឧទាហរណ៍ថា10 11 12 13ឧទាហរណ៍ថាវាចប់ត្រឹមខែ12 1 2ឧទាហរណ៍ថាវាចប់ត្រឹមខែ6អញ្ចឹងយើងដាក់ត្រឹមខែ6ហ្នឹងមកបាទហើយមេរៀនយើងប្រកាសជាត្រឹមត្រូវអត់ខុសទេដោយសារគេយើងយកម៉ោងសរុបនេះមកបូកនៅនេះស្រាប់ហើយនេះអញ្ចឹងយើងញែកអានេះយើងហើយយើងមានអានេះពេលយើងញែកអានេះយើងញែកដើម្បីអីគេដើម្បីដឹងថាក្នុងខែនីមួយៗហ្នឹងយើងធ្វើទៅយើងដាក់ម៉ោងហ្នឹងទៅវាអត់លើសហើយទី2មកយើងបើយើងអត់ចែកអានេះឲ្យហើយទេនេះអញ្ចឹងកន្លែងនេះអ្នកទាំងគ្នាចង់រូបមន្ត sum មកអញ្ចឹងមកនេះអញ្ចឹងយើងចែកអញ្ចឹងស្រាប់ពេលដែលយើងចែកអញ្ចឹងហើយយើងទៅមើលម៉ោងវាអត់លើសហើយអត់ខ្វះទេហើយទី2មកវាអត់លើសម៉ោងតាមខែនីមួយៗទេណាបើសិនជាយើងដាក់នេះ10ដាក់នេះ15ឲ្យស្មើនឹងអានេះដល់ពេលចុងក្រោយយើងប្រកាសជាខ្វះម៉ោងហើយដោយសារអីគេម៉ោងជាក់ស្ដែងគេដាក់យើង114ណាអញ្ចឹងប៉ុន្តែមេរៀនយើងមានតែ98មេរៀនទេឧទាហរណ៍ថាមកអញ្ចឹងមិនឧទាហរណ៍តែភាគច្រើនគឺអត់ស្មើគ្នាទេបាទអញ្ចឹងទេគឺយើងត្រូវចែកអញ្ចឹងឲ្យស្រាប់បន្ទាប់មកយើងយកទៅដាក់យកអាហ្នឹងញាត់ចូលអានេះខែ9អានេះញាត់ចូលខែ10ខែ11ដល់ពេលដល់ខែ6ចុងក្រោយគឺយើងញាត់8ម៉ោងនេះចូលត្រឹមត្រូវអត់មានខុសអត់មានខ្វះទេបាទហើយអានេះយើងបានមកពីណាយើងបានមកពីយើងប្រតិទិនបាទនេះយើងយកប្រតិទិននេះទៅរាប់បញ្ចូលមកបាទនេះហើយយើងអានេះបានន័យថានេះខែ9មានមេរៀនម៉ោងពិតនេះមាន10ម៉ោងនេះនេះដែលយើងធ្វើនៅក្នុងនេះអញ្ចឹងបើអ្នកទាំងគ្នាអត់បានអត់ចេះចងរូបមន្តទេយើងខត់ទុកទៅខែ9មានប៉ុន្មានម៉ោងខែ10មានប៉ុន្មានម៉ោងយើងបូកជាដៃក៏បានដែរអត់បញ្ហាទេបាទហើយមួយទៀតសូមអ្នកទាំងគ្នាធ្វើកម្មវិធីសិក្សាលើ Excel វាងាយស្រួលក្នុងការ merge បាទនេះវាដល់ពេលឆ្នាំក្រោយយើងគ្រាន់តែអាដូ merge មកឆ្នាំក្រោយពេលឆ្នាំក្រោយអ្នកទាំងគ្នាគ្រាន់តែ merge នេះចុចអានេះមកបាទហើយចុចអាហ្នឹងហើយ delete វាចោលទៅចប់បន្ទាប់មកយើងឆ្នាំក្រោយអ្នកទាំងគ្នាគ្រាន់តែមកមើលទី1ធ្វើនៅប្រតិទិននេះធ្វើឡើងវិញថាមានប្រហែលម៉ោងប្រហែលម៉ោងបន្ទាប់មកយើងមកចែកម៉ោងនេះកន្លែងនេះវានឹងលោតវានឹងមានមកស្រាប់ម៉ោងពិតដោយសារយើងធ្វើរួចហើយយើងចម្លងចូលកន្លែងនេះមកបន្ទាប់មកយើងមកចែកម៉ោងតាមខែនេះចែកម៉ោងតាមខែនេះនីមួយៗមកបន្ទាប់មកយើងមកមើលតែម្ដងនេះយើងមើលទៅយើងចុចចឹងមកស្រេចដូចឆ្នាំដូចអីទៅហើយឆ្នាំក្រោយទៅយើងធ្វើអញ្ចឹងទៀតអញ្ចឹងយើងធ្វើតាម Excel ហ្នឹងមានភាពងាយស្រួលអញ្ចឹងបាទហើយយើងព្យាយាមវាយទៅបើយើងខ្សោយ Excel ណាបាទហើយបើមានចម្ងល់អីអាចសួរបន្ថែមបាទខ្ញុំនឹងដាក់ QR code Telegram នៅលើអេក្រង់នេះបាទដើម្បីលោកគ្រូអ្នកគ្រូបាទមានចម្ងល់អាចឆាក់សួរបន្ថែមឬក៏មានអីចង់ចែករំលែកបាទដោយសារសូមបញ្ជាក់ថានេះមិនមែនជាការបង្រៀនទេជាការចែករំលែកពីការធ្វើកម្មវិធីសិក្សាបាទដែលខ្ញុំធ្លាប់បានធ្វើកន្លងមកហើយបើមានការខុសឆ្គងសូមលោកគ្រូអ្នកគ្រូ comment នៅខាងក្រោមបើមានចម្ងល់សូមអាច chat សួរឬក៏ comment នៅខាងក្រោមបានបាទកុំភ្លេចចុច like ចុចជា share ដើម្បីទៅបានវីដេអូបន្ថែមទៀតបាទបើមានកំហុសឆ្គងសូមអធ្យាស្រ័យបាទសូមអរគុណច្រើនសូមគោរពលា។